អីញោម ជីវិតលោកសង្ឃនឹងក្រទេ ដោយព្រះអង្គគ្រូផិនវុធីវិញបួសចិត្ត40ភាសាឥឡូវហើយ គ្រាន់តែលុយទិញក្រាស់សត្វសក់អត់មានហង ហើយទៅពឹងស្អីញោម ជីវិតព្រះសង្ឃអ្នកបួសនឹង។ ឥឡូវនេះព្រះអង្គបានផ្ដើមធ្វើបុណ្យផ្កាប្រាក់ ដើម្បីប្រមូលបច្ច័យកសាងហេដ្ឋារចនាសម្ព័ន្ធនៃវត្តវេលវ័ន ហៅតពាំងខ្នា។ កសាងសាលារៀននេះ គឺផ្ដល់ចំណេះចេះដឹងច្រើនញោម ហើយដល់បានចំណេះចេះដឹង កូនចៅញាតិញោមបានមកសិក្សាទៅនឹងបានចេះដឹងទៅ ដល់ពេលបានធ្វើគ្រូ ប្រាក់ខែមកចាយទាំងម៉ែទាំងកូន សល់ប្រហែលចាក់ទុយលេខខ្លះអីហើយ ចាក់ទុយលេខមែនអញ្ចឹង អ្នកធំត្រូវអីហើយ មកមុខអ្នកធំត្រូវត្រឹមត្រូវមែនញោមនេះ។ ដល់បានចំណេះចេះដឹង ដឹកនាំក្រុមគ្រួសារឲ្យបានសុខចម្រើន សំដូចបុរាណភាសិតលោកពោលថា ខែរះឆ្លងផ្លូវ កូនកើតមុនឪបានចៅពតា ទឹកលិចចុងរស័យត្រីក្រៀមសកា ទឹកលិចចុងស្លាកពើហាលកោកណា។ ញាតិញោមកើតមុនអាត្មាដឹងពាក្យហ្នឹងបានន័យថាម៉េច? ដឹងមិនដឹង? អត់ណា បើលោកមិនដឹងដែរ ងាប់ណាស់ហ្នឹងហើយ អត់ដឹងអីចឹង អើយ មើលមើលហើយចឹងចេះមកដែរ និយាយពីមុខស្អាតមកហឹង មុខបានប្រហែលលោកទេ លោកស្អាតជាងហ្នឹងហើយ។ គិតទៅគ្រប់អង្គស្អាតទាំងអស់ អត់តែអាត្មាមួយរៀងដូចបជាវចងគ្រឿង ប៉ុន្តែខ្លួនតូចហ្នឹងគ្រឿងធំណា អត់តាន់ដឹងគ្រឿងខាងក្នុង បានន័យថាចំណេះចេះដឹងហ្នឹងធំដែរ ប៉ុន្តែធំក្នុងចំណោមអ្នកមិនសូវចេះចឹង មែនទេញោម? ឥឡូវបែរមកវិញថា ខែរះឆ្លងផ្លូវហ្នឹងញោមដឹងហើយ វងតារារាប់ពាន់រាប់ម៉ឺនដួង ប៉ុន្តែมันអាចបំភ្លឺផ្លូវឲ្យភ្លឺបានទេ តែព្រះច័ន្ទមានតែមួយវងឯង ប៉ុន្តែអាចញ៉ាំងផែនដីទាំងមូលឲ្យភ្លឺ យើងសនុកដើរសាសងគ្នាបានហើយ។ ដល់ពេលខែភ្លឺយើងសនុកតែញោមសនុកមិនសនុក អង្គុយនិយាយដើមលោកក៏សបាយងាប់ អង្គុយនិយាយដើមម៉ែក្មេកក៏សបាយ អង្គុយនិយាយដើមប្តីក៏សបាយ ចឹងមែនទេ? ហើយដើរនិយាយដើមប្តីហ៎? អត់ទេ ហើយត្រឹមត្រូវមុំណាស់និយាយចឹង ព្រះអង្គហើយ មើលមុខអ្នកអត់និយាយដើមប្តីហើយ ត្រឹមត្រូវមែន ដុំនេះចឹងងាប់តសុកអាត្មានិយាយដើមប្តី និយាយដើមម៉ែក្មេក មិនទៅហងប្តីហងខ្មោចទេ ហងអើយ ស្វឹងក្រោមដើមស្វាយតាំងពីព្រលឹមហើយ ប្តីហងពីមុនធ្វើអីទឹកតំសឹកចប់ហើយចឹង។ ព្រះអង្គចេនសវណ្ណៈអី បើថាបានបួសអី បួសមកជីវិតឆាចោលហ្មងទៅ កុំសឹកអីសឹកមិនបានទេ។ ឥឡូវនេះតាមភូមិតាមស្រុក លួចមនចាប់បានអាណានទឹក លួចឆ្មាលោកចាប់បានអាណានទឹកដែរ ចោះលួចគូតមីក្រូលោកអាណាគេទឹកដែរ អីអីមិនមកអឺតមើលមិនដែរ ស្គាល់ឡុងចន្ទថាចឹងងាប់ ឡុងចន្ទថាមកហឹង អឺទេយូចង់ហេវអមិន សូមអនុមោទនា។ ញោមឯងទៅគុំសម្បើមរឹកពេកមើល ថ្ងៃមុនទេសទេសហើយចឹង ទេសនៅវត្តអង្គក្រូច ពងអាទេសទេសពូនោះមកពីណា ចាប់អាត្មាថើបខ្សើប ថ្ងៃហ្នឹងញាក់បបិះងាប់ញោម ពងអញ្ចឹង ពងកាន់ទេសអញ្ចឹង ដល់សួរទៅគាត់ស្រឡាញ់ពេក ស្ដាប់ឮតាមប៉ុស្បាយបាយងាប់លោកមកកណោមើលអើតមើលឡងយ៉ាងថានៅតែស្អាតមុខ ដល់លក់ទៅក្របលុញមិនញោមសบายចិត្តទេ? សบายចិត្តខ្លាំងហ៎? ចេញទៅវិញប្រយ័ត្នតែស្បែកជើងឲ្យដឹងបោះលោកបោះប្រសក់ អត់មានបន្លំអញញ៉ៃបែបឲ្យស្គាល់មុខតាមទៅទៀតដល់ផ្ទះ។ ឥឡូវនេះញាតិញោមគិតពិចារណាទៅណា ព្រះច័ន្ទតែមួយដួងគត់ ប៉ុន្តែអាចញ៉ាំងផែនដីឲ្យភ្លឺបាន យ៉ាងណាមិញក៏ដូចជាកូនយើងគ្រប់គ្នា 6 7នាក់ ឧបមាថា7នាក់6នាក់ មិនអាចញ៉ាំងម៉ែឪឲ្យថ្កុំថ្កើងបានទេ តែម្នាក់គត់ដែលបានចូលសិក្សារៀនសូត្រនៅសាលា ដល់ឲ្យយូរទៅបានចំណេះចេះដឹង មានប្រាក់ខែ មានការងារធ្វើ ចិញ្ចឹមម៉ែចិញ្ចឹមឪឲ្យរស់មក ក្រុមគ្រួសារក្នុងតកូលនឹងឯងគឺថារីកចម្រើនដោយសារកូនតែម្នាក់ ប្រៀបដូចព្រះច័ន្ទដែលមានរស្មីបំភ្លឺផែនដីទាំងមូល ខ្លាំងជាងតារាគឺផ្កា។ បាយចឹងមែនទេញោមចឹងកសាងសាលានេះមិនមែនអត់ប្រយោជន៍ទេបានប្រយោជន៍ជាសាធារណៈដើម្បីសិក្សានៅចំណេះវិជ្ជាចំណេះវិជ្ជាមានច្រើនញាតិញោមទី1យុទ្ធវិជ្ជាវិជ្ជាចម្បាំងមានកាប់ដាវកាប់លំពេងបោកគ្រាប់បែកបាញ់កំភ្លើងដាក់មីននៅខ្ទុះងាប់ទាំងអស់គ្នាដែលស្គាល់មីនកែបអត់ដែលអាហ្នឹងដូចកែបចឹងលោតដូចកែបចឹងអូអត់ស្គាល់ចប់ប្របោយំអាត្មាតាំងពីកើតមកមិនដែលឃើញមីននេះទេមីនស្អីទេគេហៅអាមីនតោនវានោះឃើញម្ដងញោមចង់ឲ្យយំមកស្ងោស្មានតែដំឡូងហ្នឹងប្រប៉ិនចានអាប្រប៉ិនឆ្នាំងហ្នឹងអាត្មាទៅជ័យដែនហ្នឹងទៅចាក់ក្រីទៅឃើញអាហ្នឹងតែហ្នឹងបើគ្មានចំណេះវិជ្ជាក៏បោកខ្ទុះដែរហ្នឹងអត់បានទេបោកស្រួលមកម៉ែឪយើងហ្នឹងហើយកណាមិនមែនស្រួលទេមិនចាំសាច់បើបិទមុខអីទេចាត់ជុកចាត់កូនម៉ែបលែងឲ្យអស់ហ្មងហ្នឹងហើយកណាយុទ្ធវិជ្ជាវិជ្ជាចម្បាំងយន្តវិជ្ជាវិជ្ជាគ្រឿងចាក់វិជ្ជាគ្រឿងចាក់ដូចឡានម៉ូតូអីសារៀនទេមែនទេញោមបើមិនបានចូលសាលាចេះធ្វើទេណាសាលាហ្នឹងមានប្រយោជន៍ខ្លាំងមកអវិជ្ជាវិជ្ជាវិជ្ជាពេទ្យពេទ្យហ្នឹងក៏ត្រូវមានវិជ្ជាដែរបើអត់មានវិជ្ជាចាក់គេងាប់ច្រើនណាស់ណាមិនស្រួលទេអាត្មាថ្ងៃកឡាប់ឡានប៉ះពេទ្យស្តាបលឹងហោះស៊ីផលិតចាយដូចចាក់គោហើយម្រាមដៃគេនោះលេខប្រប៉ិនមេជើងឡុងចន្ទថាម៉ែហើយគាត់នៅបតោសរុំមកកផ្លោកលេងពេទ្យ6នាក់ចាក់ដៃនេះ3ដៃនេះ3បនដូនបនតាមិនមែនកុំងាប់ហ្នឹងហើយលោកអើយលោកប៉ុន្តែជីវិតថ្លៃអត់អីដែរញោម3ត្រឡប់ឯនៅត្រឡងចន្ទថាដែលបើញោមឯងងាប់អស់ហើយហើយសោយស្អីចឹងមែនណាហើយញោមខ្លះគាត់ថាតាំងពីកលាបឡានស្អាតជាងមុនណាស្អាតមែនញោមនេះបញ្ជ្រុយណាហើយបបីមាត់មានបញ្ជ្រុយដែរជេរចាញ់គេហែកមាត់ចោលបើនាងណាបានសំណាងហើយតែមែនណាសំណាងហើយមិនចេះវាយមិនចេះដំអីទេបើប្រមាតែបើអស់និស័យទៅមានប្រពន្ធអីឆ្លោះគ្នាអីស្ដីបដៅអីនិយាយថាស្រួលបួលលើកថលើកអាឲ្យស្ដាប់តែបើលើកវាមិនស្ដាប់ហែកមាត់វាញាត់ខ្វាត់មកកុំចេះតែបថយចឹងមែនទេញោមហើយបើបានធ្វើកូនភាសាម៉ែក្មេកណាបើម៉ែក្មេកនិយាយដើមហើយគឺនិយាយវិញហើយមិនឲ្យចាញ់កញ្ញាទេគេសើចស្រួលមែនអូនកាត់អីដល់ឃើញឡុងចន្ទថាអើតមើលអីណាហើយស្មានតែកំមុំវិញខំអតាចាស់សោះទេសនាចាស់ចាស់អង្គុយមុខហត់មកខ្ញុំរកក្អួតហើយបានក្មេងៗអង្គុយក្បែរងាប់ចោលទេមានដឹងហត់អីមិនតិចតាមពិតបានគុណបំចាស់ចាស់ហើយមើលតាតាមអើតមើលទៀតនោះអង្គុយនំអស់ចិត្តមកអើតមើលទៀតឯណាមកចូលមកចិត្តមកខ្ញុំអូទេ1ម៉ោងអូតែឯងទេខ្លួនឯងកន្លះម៉ោងទៅនេះមានកំងមានអីអីមុខដដែលចឹងហ្នឹងអញ្ជើញអង្គុយសបួលកង់អត់អីទេចាំហើយចាំអាត្មាឲ្យមើលមុខមិនបន្តិចអត់ស្ដាប់តាមមួយជួយចង់ឃើញមុខម្នាក់15000ឲ្យហើយមកប៉ុនមិនមែនឲ្យញោមសម្រក់ទឹកភ្នែកទេអាណាងាប់អាណាអីណាទេយំឥឡូវនេះអាត្មាគ្រាន់តែចូលរួមសម្ដែងខ្លះរឿងភាវនាហ្នឹងណាញោមគេធ្វើឲ្យចិត្តយើងស្ងប់ស្ងាត់ភាវនាហ្នឹងពិចារណាដកដង្ហើមចេញចូលក៏ដឹងចេញក៏ដឹងអញ្ចឹងណាអាហ្នឹងខ្យល់ចេញខ្យល់ចូលអីមើលនិយាយតែមែនមិនចង់ជឿទៀតអាហ្នឹងខ្យល់ចេញខ្យល់ចូលខ្យល់ដកដង្ហើមចេញក៏អាត្មាដឹងចូលដកដង្ហើមចូលក៏អាត្មាដឹងធ្វើចិត្តឲ្យស្ងប់ស្ងាត់កុំឲ្យចិត្តយើងរសេមរសាមខ្លះនឹងភាវនាខ្លះលួចនិយាយដើមគេខ្លះលួចនិយាយដើមលោកខ្លះចឹងទៅដឹងស្អីណាទេហើយភាវនាគេដែរជួនកាលទៅរៀនធម៌រៀនអីបានមួយមេពីរមេដូចយាយមួយណាយាយមួយនឹងមុខស្តៀងយាយម៉ាអ្នកហ្នឹងមិនដឹងយាយមួយណាសង្ស័យយាយមួយនេះទេមិនស្រួលយាយមួយនេះដូចជួបមុខនៅឯណាចេះទេនៅណាទៅពាំងអីអូហ្នឹងហើយសាធុហ្នឹងហើយមុខដូចកសាំងនិយាយថាយាយមួយហ្នឹងគាត់ទៅសិក្សាពីលោកហើយលោកមួយអង្គហ្នឹងមុខស្តៀងដូចគុណចេនសវណ្ណៈសង្ស័យអង្គហ្នឹងហងញោមស្រួលរួចហើយអីហើយទៅរៀនសមាធិណាដល់រៀនចុះរៀនឡើងលោកឲ្យធម៌មួយម៉ាត់ពីរចឹងទៅបានលោកថាណាយាយ ដល់ផ្ទះវិញរៀបអាសនៈអីឲ្យស្រួលហើយពិចារណាធម៌បើលឺស្អីមកវិញប្រាប់អាត្មាទុកអាត្មាបកឲ្យហេលោកនឹងខ្លាំងហើយញោមសង្ស័យគ្រូឆ្នាំដល់ហើយរៀបចុះរៀបឡើងខ្វះកន្លែងរៀបកូនគេថាលើផ្ទះអាយោអាយ៉ារៀបនៅអាចង្រុកស្រូវចង្រុកស្រូវរៀបរៀបចុះរៀបឡើងអង្គុយភាវនេបន្តិចអញ្ចឹងណាចុះឡើងចុះឡើងសាប់ពលឺជីបក្រុកយាយនេះថាអូអញបានធម៌មួយហ่ะទៅប្រាប់លោកទៅប្រាប់លោកនេះគុណល្ងាចមិញកណាសមាធិឬជាបក្រុកបានលោកនោះក៏ឆ្ងាញ់ទៀតអូអាហ្នឹងបានកុសលធោកុសលធោហ្នឹងមន់ញោមហ្នឹងហើយបើមិនជឿសួរព្រះអង្គគ្រូផិនវុធីមេអាត្មាជាថាហ៊ានស្បត់ឲ្យងាប់ជ្រូកឈឺជាបក្រុកលោកគេបកអូបានកុសលធោមួយអង្គទៅវិញយាយស្អែកឡើងលឺអីប្រាប់អាត្មាទៀតដល់លើកទី2លឺជាបក្រុកជាបក្រុកអូយាយបានប្រាប់4ព្រះអង្គកុសលធោកោណាកមនោកាសបោណាសមណៈគោដំ4ព្រះអង្គដល់ពេលថ្ងៃទី3លន់ហ្មងជាបក្រុកជាបក្រុកជាបក្រុកជិត100ដងចេះយាយចេះឆ្ងល់ចេះអញបានព្រះច្រើនមកម៉េះអញព្រះអីព្រះច្រើនមកម៉េះដល់អើតមើលខោម៉ែហើយសាកូនមន់ចង់ចុយសំមុខយាយហ្នឹងនឹងជាក្រុកកុសលធោអូមើលមុខកុសលធោហ្នឹងតែយូរហត់អមែនហ្នឹងហើយបនផ្កាអាត្មាដល់ឃើញផ្កាសាប្រាក់អាត្មាដូចនឹកឃើញណាញោមផ្កាខ្លះផ្កាឥឡូវមានច្រើនញោមខ្លះគេហែស្រូវទៅវត្តណាមួយគេថាផ្កាស្រូវសំបីតាស្រូវក៏មានផ្កាដែរវត្តណាខ្លះអត់មានអុសដុតទៅកាប់ពីភ្នំមកគេហែទៅម៉ាឡានគេថាផ្កាអុសម៉ែហើយគាត់អុសផ្កាដែរសង្ស័យផ្កាយាយនោះហ្មងមិនស្រួលហើយបើវត្តណាអត់កតេលគេហែកតេលទៅវត្តហ្នឹងមួយគេថានោះផ្កាកតេលឥឡូវស្អីក៏ផ្កាដែរប៉ុន្តែផ្កាក្នុងទីនេះផ្កាប្រាក់នេះគឺប្រមូលបច្ច័យដើម្បីកសាងសាលារៀនណាញោមដើម្បីជាប្រភពផ្ដល់ចំណេះចេះដឹងអាត្មាដល់ចង់វិលមុខអមសើចមកចេះអត់មានថ្មិញលីងពីមុខចាំបើចុកឆ្នាំមកមិនទៅងាប់ឡងយ៉ាន់ថារហូតមិនញោមកើតអីហ៎សូមអនុមោទនាអីសាធុពីរតង់កោមកក្រោលតងោលទាំងអស់ណាគេមានដឹងឯណាគេអត់ដឹងម៉ោង8តែងខ្លួនម៉ោង9ពោះធំណាគេអត់ដឹងទេអូញោមយ៉ាប់មែនទែនដល់អញ្ចឹងសូមឲ្យញាតិញោមទាំងអស់ជ្រះថ្លាចំពោះបំនេះទាំងអស់គ្នាញោមណាហើយខ្ញុំកណាអាត្មាមិនបានចូលរួមអីពឹស្ដាទេចូលរួមសម្ដែងដោយខ្លីប៉ុណ្ណេះហើយបើមិនអស់ចិត្តទេជិះម៉ូតូទៅតាមស្ដាប់នៅដងតុងរោលឺហេហើយបើទៅដៃតទេមិនបាច់ទៅទេកុំរៀនចូលវត្តដៃតទេទៅឯណាមកឯណាឲ្យមានស្អីខ្លះក៏មករបៀបដៃតទេចេះមកដែរហើយចំដុំនេះមានមកវត្តតាពាំងខ្នាអីថ្ងៃសិលថ្ងៃអីមានដែលថ្ងៃសិលអីមកវត្តអីមានតែបាយហើយសម្លកកោមកវិញទៅផ្ទះវិញដោយមន់ឆាក្តៅទៅផ្ទះហេអត់មានទេហើយត្រឹមត្រូវមែនទេនិយាយចឹងលោកខ្ញុំកណាចូលរួមឆ្លើយប្រកេនចូលរួមប៉ុណ្ណេះចុះមិនបានពឹស្ដាអីទេហើយបើសិនជាសំដែងទៅប៉ះពាល់យាយណាអីក៏អាត្មាមិនប្រកែប្រកាន់ដែរសុំតែមករួយខ្លួនទេញោមណាហ្នឹងហើយសូមលើកឡើងបុណ្យកុសលប្រគេនព្រះអង្គគ្រូគ្រប់ព្រះអង្គបួសមកអាយុមិនបាច់សឹកដកតាអាត្មាមួយបានហើយហើយជូនបុណ្យយាយតាគ្រប់គ្នាទទួលបានចំណែកបុណ្យកុសលកើតអំពីធម្មទានធម្មទេសនាក្រេ5នេះគ្រប់ព្រះអង្គគ្រប់ញាតិញោមគ្រប់គ្នាសូមអនុមោទនាសាធុបានលឺល្អណាប្រយ័ត្នច្រឡំស្បែកជើងលោកអនុមោទនាហើយអត់ណយទៀនណាគាត់ណាអញ្ចឹងក៏សាធុដែរហើយមើលសាធុហ្នឹងអាត្មាគាត់ណាប្រាប់ទេបើសាតធុចិត្តមិនទៅជួបខ្មោចខ្មោចម្លងហងឯងសាធុប៉ុន្តែចិត្តគិតបែកជើងអញស្រួលអីបាត់ហើយយ៉ាង អាហ្នឹងអត់បានទេយល់ទេសាធុហ្នឹងសាមាត់ហើយចិត្តហ្នឹងជ្រះថ្លាមែនមែនសាធុហ្នឹងប្រែថាកម្មញ៉ាំងចិត្តឲ្យសម្រេចម្យ៉ាងទៀតប្រែថាប្រពៃអាហ្នឹងសាធុសស្អាធោសឧឯងមិនអញ្ចឹងលេងសាធុអាធុហ្នឹងដាក់ហាលហាលថ្ងៃដល់ត្រូវទឹកភ្លៀងឲ្យកូនសាទុកអាហ្នឹងសាធុអាមួយសាធុយល់ទេហើយកុំចេះអាសាោសានោះឲ្យស្ដាប់ផងហើយស្រែកបែកកំពង់កចោលទៅបានបនច្រើនអញ្ចឹងឯងញោមហ្នឹងហើយប៉ុន្តែស្រែកចុះស្រែកឡើងដល់ផ្ទះល្អូអញស្ដាប់លោកទេសនាក្រេ5ប៉ុន្តែសាធុឈឺកំពង់កចិត្តមួយខែអាហ្នឹងមកពីយើងចូលស្រែកមិនចេះគិតអញ្ចឹងហើយនិយាយបាននៅរឹងទៀតណាអត់បានឥឡូវប៉ុណ្ណេះណាហើយសូមប្រគេនទូនាទីនេះដល់ព្រះអង្គគ្រូប្រធានកម្មវិធីកណាសូមរតនានិមន្តសូមអនុមោទនា។